ពូនោះឲ្យអាមេរិកណាមីនអាមេរិកហ្នឹងពូនគាត់មកដល់កម្មកុំគាត់ស្លាប់ស្លាប់មកគឿនឲ្យមកអឺគាត់ស្លាប់លោកពូនឈ្មោះពូគឿនគឿនអាឈ្មោះពូឯងពូគឿនហ្នឹងពូឯងគឿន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 គ